រៀបសួរលោកគ្រូថ្ងៃនេះខ្ញុំមកបញ្ចូលកូដតពី null assignment យើងមាន data type variable var ជាប្រភេទ data ដែលគេបោះតម្លៃឲ្យវាស្មើ100អញ្ចឹងវាខ្លាយជាប្រភេទ var នេះនឹងខ្លាយជាប្រភេទ integer ហើយ integer នេះគេដាក់សញ្ញាចូលពីមុខដើម្បីថាវា null ឬមិន null ហើយដែល integer score ស្មើ null bool is login ស្មើ true គេដាក់សញ្ញាសួរនេះគឺដើម្បីការពារវា null ឬមិន null តែអានេះកន្លែងនេះយើងចង់ដាក់ក៏បានអត់ក៏បានដោយសារតែវាមិនមែនជាប្រភេទ data type ដែលជាលេខតបមក string result កន្លែងនេះគេបោះថា result ស្មើ login ពិតជាស្មើ true ហើយ login ពិតជាស្មើ true ពិតអញ្ចឹងវានឹងមកចាប់យកខាងនេះហើយវាចូលមុខចក data is integer អញ្ចឹង data គឺ var នេះដាក់តួជាប្រភេទ integer អញ្ចឹងវាពិតហើយ score នេះ null ឬមិន null អញ្ចឹង integer នេះ score ស្មើ null អញ្ចឹងវាពិតវាចាប់យកតម្លៃ60បោះមកឲ្យ score នេះហើយបន្ទាប់មក60ធំជាងឬស្មើ50ពិតអញ្ចឹងពិតនឹងពិតគឺពិតអញ្ចឹងវានឹងចេញតម្លៃវាចេញ fail ទេហើយបន្ទាប់មកយើងចូលមកក្រោមទៀតអានេះបើ result នេះអត់ពិតវានឹងចេញអានេះ login ជាខ្វាយមកអញ្ចឹងយើងចូលមកដល់ result ស្មើថ្ងៃនេះខ្ញុំសេ result ត្រូវដាក់ result សញ្ញាសួរ2ដងហើយស្មើដោយសារតែវាអត់ support version ខ្ពស់អញ្ចឹងខ្ញុំដាក់ result ស្មើ result ហើយសញ្ញាសួរ null ឬមិន null ហើយមិនជាប់ហើយក៏មិនធ្លាក់ដែលជាប្រភេទ string ហើយកន្លែងនេះ result គឺមិន null ទេដោយសារតែ result វាបានស្មើតម្លៃ pass រួចមកហើយអញ្ចឹងអាកន្លែងមិនជាប់ឬក៏មិនធ្លាក់នេះវានឹងមិនចេញមកទេហើយយើងដាក់ console read line នេះហើយ result សញ្ញាសួរហើយចុចហើយ let នេះដើម្បីរាប់ចំនួន character នៅខាងក្នុងcharacter នៅខាងក្នុងstring របស់ result ហ្នឹងអញ្ចឹងយើងធ្វើការ run វាមកអញ្ចឹងវាចេញ4អក្សរអញ្ចឹងគឺ pass